Group chim rip suông bọn tang ngọc nia chị tìm group slang rop an chị tìm nực lực kim chin chun bay kai chung crown nick chum a can man ban thu video a chai chun bọn bọn tu sana kaduchi success rai chiêu của time tia tông tân bạc kun ran kmai yutu kun kom ti loi sa tay kim bát hát duchi sok pip bọn kim bát bít phụ tóc tóc mò wing bay kai chung crown ni ai bọn ok yên yên scom mente rõ sạch và tiếp tại phải chia chất pi sập đá trong cầu này về bàn thu sà tập lọ màu vinh bàn khá hay khi ông vật chia sau sau đài về về liền bỏ khi ông khăng nát hay có quân bằng ôn tặng ốc nia đại bàn nực lực su sục tục hay khẩm mân rồi có chạm su sục tục khi ông nhầm sum ốc quân tráng sản phẩm tập chất bằng ôn khi ông nực lực bằng ôn men hay có អរគុណសម្រាប់បងប្អូនដែលនៅតែគាំទ្រនៅតែស្រឡាញ់ហើយនឹករលឹកខ្ញុំហ្នឹងហើយជំងឺរបស់ខ្ញុំនេះវាពិបាកមែនតើវាត្រឡប់តលិនត្រឡប់ទៅត្រឡប់មកអញ្ចឹងម្ដងធូរម្ដងធ្វើຕົកអញ្ចឹងមួយរយៈនេះគឺខ្ញុំស្មានថាខ្ញុំនឹងធ្ងន់ឡើងវិញរហូតដែរមួយទៅព្រោះអីវានឹងធ្ងន់គួរសមដែរចេញចូលទៅពេទ្យរហូតអូបងប្អូនហើយខ្ញុំពីអ្នកប្រពន្ធខ្ញុំភ័យមែនតើព្រោះអីវគ្គនេះគឺខ្ញុំអត់ហ៊ានហាមាត់សុំបងប្អូនទេសុំជំនួយបងប្អូននេះព្រោះអីកាលមុនបងប្អូនធ្លាប់ជួយខ្ញុំរួចទៅហើយអញ្ចឹងអត់ហ៊ានហាមាត់សុំបងប្អូនទេប៉ុន្តែខ្ញុំខ្វះខាតមែនទែនហើយព្រោះខ្ញុំទៅពេទ្យញឹកហើយការចំណាយវាច្រើនថ្លៃពេទ្យអញ្ចឹងខ្ញុំក៏ដូចថាយើងប្រឹងពីអ្នកអីប្រពន្ធទៅហើយរកគេខ្លះអីខ្លះទៅឥឡូវជាពាក្យគេតិចតួចក៏ខំប្រឹងជាមួយប្រពន្ធហើយក៏អរគុណប្រពន្ធសម្លាញ់ដែរដែលអត់បោះបង់ខ្ញុំចោលហើយគាត់ខំប្រឹងរលួយគុតគង់ការទៅពេទ្យរបស់ខ្ញុំក៏អត់បានបោះបង់ខ្ញុំចោលហើយគាត់តស៊ូមែនតែនប្របាណាបងប្អូនអើយគាត់ហត់ណាវេទនាដេកមិនឆ្អែតអីអញ្ចឹងគាត់ខំប្រឹងលក់ដូរដើម្បីអាចរលួយជួយខ្ញុំទៅទីពេទ្យបានហើយគាត់ពិតជាតស៊ូជាមួយខ្ញុំមែនតើអរគុណគាត់ហើយក៏សូមអរគុណបងប្អូនម្នាក់ពីរនាក់ដែលបានជួយឧបត្ថម្ភខ្ញុំដែរមាន10ដុល្លារមាន5 6 10ដុល្លារអីចឹងដែរបាទបានពីរនាក់ដែរហើយអរគុណគាត់ហើយក៏សូមជូនពរគាត់បានសុខសប្បាយខ្ញុំក៏សូមមិនបញ្ចេញឈ្មោះគាត់ដែរហើយក៏នៅតែអរគុណបងប្អូនរលឹកបងប្អូនហើយខ្ញុំសង្ឃឹមថាខ្ញុំនឹងឆាប់បានធូរត្រឡប់មកវិញហើយនឹងបាននៅជាមួយបងប្អូននៅក្នុងការរៀនស្រាវជ្រាវផ្ដល់ចំណេះដឹងក្បាច់គុណចែកបងប្អូនយើងជំនឿខ្មែរយើងទាំងអស់គ្នាបន្តទៅទៀតហើយខ្ញុំបាទក៏ភ្ជាប់ជាមួយនឹងវីដេអូនេះខ្ញុំមានតបល់តិចតួចតកតងទៅនឹងគុណខ្មែរដែរគឺគុណខ្មែរនៅវគ្គចុងក្រោយនេះគឺឃើញថាមានការរីកចម្រើនខ្លាំងមែនទែនខ្ញុំសូមអបអរសាទរជាមួយហើយក៏បាទរីករាយអរគុណហើយក៏ជូនពរកីឡាករខ្មែរអ្នកដែលពាក់ព័ន្ធជាមួយគុណខ្មែរជួនជាខ្មែរយើងទាំងអស់បានរីកចម្រើនផ្នែកគុណខ្មែរតទៅទៀតឈានឡើងទៅទៀតកុំឲ្យត្រឡប់ថយក្រោយវិញហ្នឹងហើយហើយក៏សូមលើកទឹកចិត្តដល់បងប្អូនកីឡាករអ្នកចំនួនក្រោយគឺត្រូវសូមប្រឹងប្រែងហាត់ឲ្យបានច្បាស់លាស់ស្រាក់ជ្រាវក៏ដូចជារៀនឲ្យបានពិតប្រកបច្បាស់លាស់ឲ្យប្រកបតាមខ្លួនឯងគឺជាម្ចាស់បាច់គុណអញ្ចឹងម្ចាស់បាច់គុណរបស់ខ្លួនរបស់ខ្មែរអញ្ចឹងបងប្អូនត្រូវប្រយ័ត្នកុំឲ្យធ្វើលេងហើយពេលឡើងប្រកួតក៏ចឹងដែរយកចិត្តទុកដាក់បន្តិចកុំឲ្យដូចជាធ្វើលេងមើលទៅវាខ្លះវាយអត់ខំប្រឹងអត់យកចិត្តទុកដាក់អញ្ចឹងវាយបើចប់បើកយកទៅលុយបើលុយច្រើនដែរអាចាញ់ក៏ច្រើនឈ្នះក៏ច្រើនអញ្ចឹងកុំឲ្យមានគំនិតអញ្ចឹងទៅខំធ្វើវាឲ្យល្អដើម្បីយើងឈានឡើងអនាគតខ្មែរយើងទៅមុខទៀតទាំងអស់គ្នាឲ្យវាស័ក្តិសមហ្នឹងហើយហើយក៏សូមខន្តីពេលទៅបើខ្ញុំនិយាយខុសហើយមួយទៀតខ្ញុំសង្កេតឃើញថាបញ្ហាកីឡាករខ្មែរហើយនឹងលោកគ្រូបង្វឹកក៏ដូចជាគណៈកម្មការអាជ្ញាកណ្ដាលហ្នឹងហាក់ដូចជាចាញ់ព្រៀបកីឡាករដូចជាចង់និយាយថាមានអំណាចជាងគណៈកម្មការអាជ្ញាកណ្ដាលមានអំណាចជាងលោកគ្រូបង្វឹកណាពេលខ្លះរឹកដូចជាលែងសូវស្ដាប់ពួកគាត់ចាស់ដែលជាគ្រូដែលជាអាជ្ញាកណ្ដាលអីចឹងមិនសូវឲ្យតម្លៃទៅវាយទៅអីពេលខ្លះអត់យកចិត្តទុកដាក់ជាមួយនឹងលក្ខន្តិកៈអីទេចំណុចនេះមិនសូវល្អទេបងប្អូនត្រូវអភិវឌ្ឍត្រឡប់វិញយើងត្រូវតែមានការគោរពឲ្យតម្លៃ
អញ្ញាកតាក៏ដូចជាគណៈកម្មការទាំងអស់ហើយអញ្ញាកតាគណៈកម្មការទាំងអស់ត្រូវធ្វើទៅតាមច្បាប់ធ្វើតាមលក្ខន្តិកៈកុំខ្លាចកីឡាករនឹងឲ្យដើម្បីពង្រឹងកីឡាករយើងឲ្យវាល្អប្រសើរពង្រឹងសមត្ថភាពកីឡាករយើងល្អប្រសើរទាំងក្បាច់គុណទាំងសិលធម៌អត្តចរិតរបស់កីឡាករដើម្បីឲ្យយើងបានថ្លៃថ្នូរថ្លៃថ្នូរតទៅមុខទៀតពេលខ្លះកីឡាករញឹមមើលទៅដូច អត់ស្អើឲ្យតម្លៃលោកគ្រូបង្វឹកលោកគ្រូអីទេខុសពីជំនាន់មុនពីជំនាន់តាតាជំនាន់មុនលោកគ្រូបង្វឹកអញ្ញាកដាលហើយគណៈកម្មការអីគឺមានអំណាចណាស់គាត់កាចកាចណាស់ហើយគាត់គ្រប់គ្រងកីឡាករៀបដូចកទេលអញ្ចឹងតែសម័យនេះវាទៅជាកីឡាករចង់ធំជាងលោកគ្រូអញ្ញាកដាលធំជាងគណៈកម្មការអីចឹងទៅវិញអញ្ចឹងយើងសូមប្រយ័ត្នផងដែរទាំងអស់គ្នានេះជាអតិការមួយឃើញ តិចតួចរបស់ខ្ញុំដែលអត់ខ្ញុំមិនតែចង់ហ៊ានយាយផងទេប៉ុន្តែខ្ញុំមិនឃើញអញ្ចឹងអញ្ចឹងសូមលើកទឹកចិត្តបងប្អូនទាំងអស់គ្នាឲ្យយកចិត្តទុកដាក់ខ្លាំងនឹងឡើងវិញដើម្បីលើកតម្លៃគុណខ្មែររបស់យើងតទៅមុខទៀតកុំឲ្យវាថយក្រោយខ្ញុំសង្ឃឹមថាវាមិនថយក្រោយទេបើសិនជាសិលធម៌កីឡាករធ្លាក់ចុះវាអាចថយក្រោយណាហ្នឹងហើយកិត្តិយសយើងវាមិនខុសពីប្រទេសជិតខាងយើងទេបើរងឯងប្រទេសជិតខាងយើងអាចកីឡាករចង់
và nay dương ở trong thư tam vụ quật chẳng tì ông chấm xôm mình chẹn tích nhé vậy là khi chúng ta dùng pi phim ác sắc cam bọc là co dương cứ mình men sầm đai từ lưỡi cái là co chẳng óc như thế cứ khi chúng sầm đai từ lưỡi cái là co mua chủng luôn túi bẩn nọ đại dương mới tới chong đừng phanh bỏ dương như ngay chắc ông quân chưa ra khi chúng miền tập hợp phần nắng hơi co xôm chun po bằng ôn đừng óc nia nẹt cái là co nẹt lạnh quân không ai tặng óc hay co chìm riệp lia hay chun po bằng ôn ở miền phim rich chấm ra to tập một thật thế cùng vùng to tới. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.